ចាលោកអ្នកឥឡូវនេះយើងបន្តព័ត៌មាននៅក្នុងវគ្គទី4នៃជីវៈចុងក្រោយចាបាទយើងបន្តព័ត៌មាននៅខេត្តប្រសិយនុវិញម្ដងដែលយើងឃើញថាការពីសប្ដាហ៍មុនយើងបានផ្សាយអំពីការរិះគន់របស់ប្រជាពលរដ្ឋអំពីការដាក់អេតចាយនឹងទៅតាមផ្លូវគ្មានសណ្ដាប់ធ្នាប់ប៉ុន្តែឥឡូវសមាគមបានចុះទៅបង្ក្រាបហើយគឺចុះទៅណែនាំដើម្បីធ្វើយ៉ាងណាមានការរៀបចំឲ្យល្អប្រសើរឡើងវិញ អញ្ញាធមូលដ្ឋានសង្កាត់លេខ1ក្រុងប្រសិយនុគឺបានចាត់វិធានការជាមួយនឹងក្រុមឈ្មួញទិញលក់អេតចាយបន្តពីមានប្រតិកម្មនឹងការរិះគន់ជាច្រើនពីសំណាក់ប្រជាពលរដ្ឋនៅភ្នៅទេចចរដែលមកកំសាន្តនៅខេត្តប្រសិយនុលោកអនុសេនីយ៍តូលឹមសននាយប៉ោះរដ្ឋបាលសង្កាត់លេខ1បានបញ្ជាក់ឲ្យដឹងថាដើម្បីរៀបចំសំណាក់ធ្នាប់សាធារណៈសុភ័ណភាពទីក្រុងទេចចរក៏ដូចជាការឆ្លើយតបទៅនឹងការរិះគន់ពីសំណាក់ប្រជាពលរដ្ឋ នៅចុងសប្តាហ៍កន្លងទៅនេះលោកឈិនសុផាតចៅសង្កាត់ទី1ដែលជាប្រធានគណៈបញ្ជាការឯកភាពសង្កាត់បានធ្វើការណែនាំមកកម្លាំងនគរបាលសង្កាត់លេខ1ចុះធ្វើការរុះរើរៀបចំសម្ដាប់ធ្នាប់និងធ្វើកិច្ចសន្យាចុងក្រោយបញ្ឈប់ការដាក់អីវ៉ាន់រប៉ាត់រប៉ាយគ្មានសម្ដាប់ធ្នាប់ប៉ះពាល់ទៅដល់ផលប្រយោជន៍ប្រជាពលរដ្ឋជាពិសេសធ្វើឲ្យប៉ះពាល់ទៅដល់វិស័យទេសចររបស់ខេត្តព្រះសីហនុ លោកបានបន្តទៀតថាការចោះធ្វើកិច្ចសន្យានេះគឺជាលើកចុងក្រោយហើយព្រោះកន្លងមកកម្លាំងនគរបាលបានធ្វើការណែនាំជាច្រើនលើកជាច្រើនសារមកហើយប៉ុន្តែគ្មានការធ្វើប៉ុន្តែក្រោយពីធ្វើកិច្ចសន្យានេះតទៅប្រសិនបើដេប៉ូអេតចៃណាមួយនៅតែល្មើសនឹងកិច្ចសន្យានោះកម្លាំងនគរបាលនឹងចាត់វិធានការទៅតាមផ្លូវច្បាប់ដោយធ្វើការរឹតអូសរបស់របរដែលបង្កឲ្យមានការប៉ះពាល់ទៅដល់សណ្ដាប់ធ្នាប់សាធារណៈនោះ ឆ្លើយតបទៅនឹងការចោះធ្វើកិច្ចសន្យានេះប្រជាពលរដ្ឋដែលធ្លាប់បានរិះគន់បានសម្ដែងនឹងការគ្រប់គ្រងយ៉ាងពេញទំហឹងហើយក៏បានស្នើឲ្យអាជ្ញាធរមូលដ្ឋានបន្តរៀបចំចំណាត់ការឲ្យជាក់លាក់និងបែបបទឲ្យបានបន្តទៀតបើទោះបីជាទីក្រុងប្រសិទ្ធនុនឹងអាចជាប់ទីក្រុងស្អាតជាងគេនៅក្នុងប្រជាណាចក្រកម្ពុជាចា៎ហើយយើងឃើញថាតួយ៉ាងណា ដោយសារតែគាត់ទិញដើម្បីលម្អនៅក្នុងគេហដ្ឋាន ចាស់លោកលឹមឈွန်ដែលជាអ្នកលក់គ្រឿងសង្ហារឹមនៅក្នុងភូមិអូចាសង្កាត់អូចាក្រុងនិងខេត្តបាត់ដំបងក៏បានឲ្យទូរទស្សន៍ហងមាសដឹងថាសង្ហារឹមរបស់លោកគឺមានការពេញនិយមចំពោះភ្ញៀវនៅក្នុងស្រុកនិងក្រៅស្រុកដោយសារតែគាត់ទិញដើម្បីលម្អនៅក្នុងគេហដ្ឋាន លោកបានបញ្ជាក់ដឹងទៀតថាកន្លែងលក់គ្រឿងសង្ហារឹមនៅក្នុងភូមិអូចាសង្កាត់អូចាក្រុងនិងខេត្តបាត់ដំបងក៏បានឲ្យទូរទស្សន៍ហងមាសដឹងថាសង្ហារឹមរបស់លោកគឺមានជាងខ្មែរដែលមានបទពិសោធន៍ច្រើនឆ្នាំនៅក្នុងការឆ្លាក់នៅក្បាច់ខ្មែរគ្រប់ប្រភេទនិងមានការឆ្លាក់នៅរូបសត្វនិងទេសភាពគ្រប់បែបយ៉ាងដែលជាទីពេញនិយមរបស់ភ្ញៀវតែម្ដងលោកបានលើកឡើងទៀតថាភ្ញៀវក្រៅស្រុកដែលពេញនិយមទិញនៅគ្រឿងសង្ហារ
ឆ្នាំ2013នេះបើធៀបទៅនឹងឆ្នាំ2012ក៏លោកបន្ថែមថាកន្លែងរបស់លោកគឺមានលក់នៅគ្រឿងសង្ហារឹមគ្រប់ប្រភេទទាំងអស់ហើយក្នុងនោះក៏មានលក់ក្បាច់រចនារបស់ប្រពៃណីបងប្អូនគឺចិត្តផងដែរចានេះក៏ជារឿងមួយដែលគ្រប់គ្រងទៅដល់សិប្បកម្មបងប្អូនដែលគាត់នេះគឺសិប្បកម្មធ្វើដូចដែរគឺគាត់គ្រប់គ្រងដល់ពួកគាត់ឲ្យមានការងារធ្វើអញ្ចឹងទៅហើយក៏ដូចជាលើកស្ទួយនៅការសិល្បៈខ្មែរយើងនៅក្នុងការចម្លាក់ក្បាច់ក្បូននេះចាបាទសូមសរសើរលោកដែលចំពោះកម្រិតឆ្នៃប្រឌិតប្រកបយុទ្ធជើងរបស់មកឆ្លាក់ជារូបអីផ្សេងៗធ្វើជាតុកធ្វើទីទូដើម្បីតបតែងនៅក្នុងគេហដ្ឋានរបស់ប្រជាពលរដ
clinic pet manus tho samrap prachea barat ne knong khaet kampong thom ba jeung khoen tha ake clinic manus tho da mien ti tang stan ne phum chreh khum balang srok barai khaet kampong thom robo angka billy antrajiet ban samphot da oy prae prah chi phleu ka hai krom keu dak nam doy samachak prachepien nei prachinachak kampuchea ning chi prathean sahakum kreu borisat
Nikai Presistong คือ Adam Bandit Onti លោកបញ្ជាបណ្ឌិត Fulit Castro នាយកប្រតិបត្តិនៃអង្គការ Billy Billit អន្តរជាតិប្រចាំនៅប្រទេសកម្ពុជាបានមានប្រសាសន៍ថាការបង្កើតអគារ Clinic ពេទ្យមនុស្សធម៌នេះថ្មដានេះគឺធ្វើឡើងដើម្បីរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក្នុងការផ្តល់សេវាថែទាំសុខភាពនិងការព្យាបាលជំងឺជូនបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងសហគមន៍ស្រុកបារាយនិងក្នុងតំបន់ជិតខាងលោកបានបន្តទៀតថាអាគារនេះសាងសង់អស់ថវិកាប្រមាណជាង300,000 ដុល្លារសហរដ្ឋអាមេរិកដែលវានឹងបំពាក់គ្រឿងបរិក្ខារពេទ្យជាច្រើនទៀតដើម្បីបម្រើដល់ការពិនិត្យនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋនៅពេលខ្លីខាងមុខនេះជាមួយគ្នានេះផងដែរលោកស្រីបណ្ឌិតស្រីសិនប្រធានមន្ទីរសុខាភិបាលខេត្តកំពង់ធំបានចាត់ទុកថាអាគារ Clinic ពេទ្យមនុស្សធម៌ថ្មដារបស់អង្គការBillit អន្តរជាតិមានសារៈសំខាន់និងคล้ายទៅជាដៃគូដ៏ល្អក្នុងវិស័យសុខាភិបាលបម្រើសុខមាលភាពរបស់ប្រជាពលរដ្ឋក្នុងសហគមន៍លោកក៏បានអំពាវនាវដល់ Clinic នេះផ្ដល់នូវការបម្រើសេវាសុខភាពឲ្យបានល្អជូនទៅដល់អ្នកជំងឺប្រកបដោយមនុស្សធម៌គុណធម៌នឹងគុណភាពនិងប្រសិទ្ធភាពខ្ពស់បាទនេះគឺតកតលនឹងការផ្ដល់ជំនួយមនុស្សធម៌គឺអាគារសម្រាប់ព្យាបាលអ្នកជំងឺដើម្បីឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ធំនឹងក៏អាចសម្រាកព្យាបាលបានស្រួលផងដែរហើយនេះគឺជាការជួយពីសប្បុរសជននៅឯបរទេសបាទយើងបញ្ចប់ព័ត៌មាននឹងតប៉ុណ្្នឹងចុះយើងបន្តព័ត៌មានតកតងនឹងវិស័យអប់រំវិញម្ដងគឺសាលាណតុននិងក្រុមហ៊ុនអេតិចគឺសហការគ្នាក្នុងការពន្យល់និងផ្ដល់បទពិសោធន៍ទៅដល់និស្សិតបាទយើងឃើញថានិស្សិតនៃសាកលវិទ្យាល័យណតុនបានទទួលចំណេះដឹងនឹងការចែករំលែកបទពិសោធន៍ទាក់ទងទៅនឹងការប្រើប្រាស់ផ្នែកព័ត៌មានវិទ្យាពីក្រុមហ៊ុនអេតិចដែលជាក្រុមហ៊ុនប្រតិបត្តិទៅលើការផ្ដល់ប្រឹក្សានិងដំណោះស្រាយផ្នែកបច្ចេកវិទ្យាព័ត៌មានវិទ្យាសម្រាប់គ្រប់គ្រងក្រុមហ៊ុនភោជនីយដ្ឋាននិងស្ថាប័នអង្គការនានានៅក្នុងប្រជាជាតិកម្ពុជានៅក្នុងសិក្ខាសាលាស្ដីពីផែនការធនធានសម្រាប់សហគ្រាសកាលពីចុងសប្ដាហ៍កន្លងទៅនេះលោកតាំងសុជាតិប្រធានគ្រប់គ្រងនិងអភិវឌ្ឍពាណិជ្ជកម្មនៃក្រុមហ៊ុនអេតិចបាននិយាយឲ្យដឹងថាសិក្ខាសាលានេះនឹងរួមចំណែកផ្ដល់នូវបទពិសោធន៍ក្នុងការអនុវត្តជាក់ស្ដែងដើម្បីជាចំណេះដឹងបន្ថែមដល់និស្សិតសម្រាប់សម្រួលក្នុងការស្វែងរកការងារនិងអនុវត្តការងារជាក់ស្ដែងទាក់ទងទៅនឹងការគ្រប់គ្រងផ្នែកទាំងអស់នៃមុខវិជ្ជាលោកបានបញ្ជាក់ថាគោលបំណងនៃសិក្ខាសាលានេះក្នុងគោលបំណងចែករំលែកនិងបង្ហាញអំពីបច្ចេកវិទ្យាថ្មីៗរបស់ Dynic Post Atomic Cloud ដែលជាបច្ចេកវិទ្យា software ដែលមានលទ្ធភាពគ្រប់គ្រងនិងរួមបញ្ចូលគ្រប់ផ្នែកទាំងអស់នៃមុខជំនួញដែលរួមមានការគ្រប់គ្រងហិរញ្ញវត្ថុការចែកចាយលក់និងទីផ្សារជាដើមលោកសាស្ត្រាចារ្យងួនប៊ុនសួរប្រធានផ្នែកកុំព្យូទ័រនៃសាកលវិទ្យាល័យណតុនបានចាត់ទុកថាបច្ចុប្បន្ននេះការយល់ដឹងផ្នែកភាសាអង់គ្លេសនិងការបង្កើនចំណេះដឹងផ្នែកបច្ចេកវិទ្យាព័ត៌មានវិទ្យាគឺពិតជាសារៈសំខាន់សម្រាប់សិស្សនិស្សិតទាំងអស់ក្នុងការប្រកួតឱកាសការងារនៅក្នុងទីផ្សារក៏ដូចជានៅក្នុងតំបន់អាស៊ានផងដែរបាទយើងបញ្ចប់ព័ត៌មាននឹងតែប៉ុណ្្នឹងចុះពាក់ព័ន្ធនឹងការវិវត្តផ្សេងៗពាក់ព័ន្ធនិស្សិតរបស់យើងបាទចាលោកអ្នកជាទីគោរពការផ្សាយផ្ទាល់របស់កម្មវិធីហងមានព័ត៌មានពេលរសៀលដែលយើងខ្ញុំតាំងពីអ្នកគឺបានរៀបរាប់ជូនលោកអ្នកនៅរឿងជាច្រើនរឿងរស់នៅចំណាចររឿងសង្គមក៏បានមកដល់ទីបញ្ចប់ជាចុងក្រោយយើងខ្ញុំក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីសាលាអន្តរជាតិ Learning សាលាអន្តរជាតិ